គឺថាប្រធានាធិបតីកូរ៉េហ្នឹងបាននិយាយថាប្រទេសកម្ពុជាគឺជាទីក្រុងឧក្រិដ្ឋកម្មហើយពាក្យសម្ដីហ្នឹងគឺធ្ងន់ធ្ងរខ្លាំងមែនតើសម្រាប់យើងជាប្រជាជនខ្មែរហើយសម្រាប់ប្រទេសយើងផងដែរដោយសារតែរឿងហេតុហ្នឹងគឺថ្ងៃទី17កក្កដាហ្នឹងមាននិស្សិតប្រុសម្នាក់អាយុ22ឆ្នាំគាត់បានមកប្រទេសកម្ពុជាគាត់ប្រាប់ឪពុកម្ដាយគាត់ថាគាត់មកតាំងទីពណ៌មកលេងតាំងទីពណ៌អីមួយនៅប្រទេសកម្ពុជាអញ្ចឹងទៅហើយបន្ទាប់មកមួយអាទិត្យក្រោយមកហ្នឹងឪពុកម្ដាយគាត់ទទួលបានទូរស័ព្ទមួយនិយាយជាភាសាកូរ៉េតុងចិនអ្នកនរគ្នាប្រាប់ថាកូនគាត់ហ្នឹងត្រូវបានចាប់ខ្លួនដោយសារកូនគាត់ហ្នឹងធ្វើកំហុសអីមួយអញ្ចឹងទៅហើយបើចង់ឲ្យកូនគាត់ដោះលែងដោះលែងកូនគាត់ហ្នឹងត្រូវឲ្យលុយ50លានវុនបើគិតជាលុយដុល្លារល្បាក់4ទៅ50000ដុល្លារអញ្ចឹងវាច្រើនដែរហើយគាត់ក៏បានប្រាប់រឿងហ្នឹងទៅប៉ូលីសក៏ដូចជាស្ថានទូតខ្មែរផងដែរបន្ទាប់មកមួយអាទិត្យក្រោយមកហ្នឹងក៏ប្រទះឃើញថាកូនគាត់ហ្នឹងគឺអញ្ចឹងបាត់ហើយដោយសារតែការធ្វើទរណកម្មខ្លាំងពេករហូតដល់កាំងបេះដូងធ្វើឲ្យទៅជាអញ្ចឹងហើយបន្ទាប់មកក៏គេអូឃើញជនល្មើស3នាក់ដែលជាជនជាតិចិនហ្នឹងអ្នកបករឿងហ្នឹងកើតឡើងប៉ុន្តែឥឡូវហ្នឹងគឺគឺផ្ទុះមែនតើរឿងហ្នឹងនៅប្រទេសកូរ៉េសំបីតែសិស្សច្បងខ្ញុំហ្នឹងក៏សួរខ្ញុំដែរអ្នកទាំងអស់គ្នាថាមានរឿងអីកើតឡើងមែនគាត់មើលថាព័ត៌មាននៅខ្មែរហ្នឹងគឺអត់ល្អច្រើនណាស់កើតឡើងនៅខ្មែរហ្នឹងគាត់និយាយចឹងមកខ្ញុំក៏អត់ដឹងនិយាយប្រាប់គាត់ថាម៉េចដែរមានតែនៅស្ងៀមហើយហ្នឹងហើយព្រោះថាយើងអត់ទាន់ដឹងមូលហេតុច្បាស់ទេមិនបើគាត់ទៅលេងខ្មែរព្រោះថាព័ត៌មានខ្លះបានបញ្ជាក់ថាគាត់ហ្នឹងឃើញ website មួយដែលប្រកាសជ្រើសរើសបុគ្គលិកហើយជនជាតិកូរ៉េទៅខ្មែរទៅធ្វើការនៅខ្មែរតាមមួយថ្ងៃទេបានលុយរាប់ម៉ឺនដុល្លារអញ្ចឹងទៅអញ្ចឹងគឺគាត់ចាញ់បោកអាចថាគាត់ចាញ់បោកទៅក៏ត្រូវបានគេចាប់ចម្រិតអញ្ចឹងទៅហើយខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាជួយ share និង copy link នេះម្នាក់មួយទៅដល់ជនជាតិខ្មែរជាពិសេសជនជាតិខ្មែរដែលរស់នៅប្រទេសកូរ៉េតែម្ដងទោះបីគេនិយាយអីតាក់ទងនឹងប្រទេសយើងគេមើងងាយគេមាក់ងាយអីយើងសូមរក្សាភាពស្ងៀមស្ងាត់អ្នកទាំងអស់គ្នាសូមឲ្យមានសម្ដាប់ធ្នាប់កុំញញ៉ៃតវ៉ាអីគេផ្សេងព្រោះថាយើងអត់ទាន់ដឹងពីមូលហេតុពិតប្រាកដទេហើយខ្ញុំនៅតែជឿជាក់លើរាជរដ្ឋាភិបាលយើង ថានឹងអាចដោះស្រាយនៅរឿងនេះឲ្យបានកាន់តែឆាប់កាន់តែល្អអ្នកទាំងអស់គ្នាហើយបើមានព័ត៌មានអី update ថ្មីថ្មីទៀតខ្ញុំនឹង update ជូនអ្នកទាំងអស់គ្នា។